បែកសាមគ្គីខ្លាំងណាស់បានចេះយើងកុំឲ្យបែកសាមគ្គីគ្នាណាយើងតែមានសត្រូវមកញុះញង់អុចអាលឲ្យឆ្លោះគ្នាពេញតវត្តចាឈូករាំងសែងនេះណាបានទេញោមញាតិកុំអានោះយើងអត់ដឹងខ្លួនទេជាងកាលបងអញ្ចឹងត្រឡាអាត្មាសុំលើករឿងមួយនិយាយយូរនេះចាណាញោមញាតិណាបងនិយាយអំពីបបាទអាជាតិសត្រូវបបាទអាជាតិសត្រូវមានបំណងនឹងលើកទើបទៅវាយពួកវិជីខ្សាត់នៅក្នុងរដ្ឋវិជីពួកវិជីខ្សាត់នឹងសាមគ្គីគ្នាណាណាញោមញាតិកាលណាព្រះរាជាទូងស្គរជ័យពីមុនមិនមានស្គរទេគេទូងប្រកាសហ្នឹងឬស្គរជ័យព្រះរាជាប្រកាសឲ្យប្រជាពលរដ្ឋក្នុងរដ្ឋវិជីរត់ចេញទៅគ្រប់គ្នាអត់មានអាណានៅទេទៅតង់ចាស់តង់ក្មេងប្រុសស្រីទាំងអស់ចេញទៅសល់តែមនុស្សស្រីដែលពោះធំមនុស្សស្រីដែលកូនខ្ចីទេហើយនឹងចាស់ជារាទៅមួយដល់ទីនោះរត់ចេញទៅអស់ទៅកន្លែងទូងស្គរដើម្បីទៅស្ដាប់ព្រះរាជាប្រកាសស្ដេចលោកប្រកាសប្រាប់អំពីអីហ្នឹងគឺថាទៅគ្រឿងអាវុធគ្រប់ដៃសាមគ្គីគ្នាណាតែអញ្ចឹងបើបានអាជាតិសត្រូវនោះចង់លើកទើបមករំលប់មកសម្លាប់ពួកវិជីបុត្រអត់ដើម្បីយកប្រទេសជាតិគេគ្រប់គ្រងអញ្ចឹងលើកទើបមកម្ដងណាក៏ចាញ់លើកទើបមកម្ដងណាក៏ចាញ់ប្រុសគេស្រុះគ្នាណារួបរวมគ្នាសាមគ្គីដល់អញ្ចឹងមានមហាអាមាត្យមួយឈ្មោះវសកាព្រាមមហាអាមាត្យរបស់ព្រះបាទអាជាតិសត្រូវនឹងឯងឆ្លាតណាស់ដែលឈ្មោះថាមហាអាមាត្យនេះធៀបសប្តាហ៍គឺនាយករដ្ឋមន្ត្រីស្មើគ្នាបងឈ្មោះវសកាព្រាមពេលព្រះបាទអាជាតិសត្រូវនិយាយពីក្តៅក្រហាយផ្ទុំអត់លក់ទេអន្ទះអន្ទេដែលលើកទៅពីច្បាំងគេវាមិនឈ្នះហ្នឹងតែចង់វសកាព្រាមគាត់ធានាថាគាត់នឹងជួយធ្វើកិច្ចការនឹងថ្វាយដល់អញ្ចឹងគាត់ថាមានតែផ្លូវពីរទេមានតែផ្លូវទៅលួងលោមពួកវិជីបុត្រនឹងមួយឬទៅបំបែកបំបាក់សាមគ្គីមួយបើទៅលើកទៅអត់ឈ្នះទេមិនជោគបាយគាត់បើអញ្ចឹងគាត់ទៅបំបែកបំបាក់អាគាត់ធ្វើជាជន់ភៀខ្លួនចូលទៅប្រស្រ័យតាកតងនឹងពួកអ្នកវិជីហ្នឹងស្គាល់គ្នារាប់អាហ្នឹងបរទេសហើយណាយើងទៅទុកចិត្តបរទេសអាដល់អញ្ចឹងទៅសួរថាអ្នកឯងធ្លាប់ធ្វើអីពីដើមថាខ្ញុំធ្លាប់ធ្វើគ្រូបង្រៀនស្អីអីចឹងណាក៏រាប់អានវាសកាព្រាមហ្នឹងឲ្យបង្រៀនកូនឲ្យបង្រៀនកូនអ្នកពួកវិជីហ្នឹងយកញាតិដឹងមិនទេវាសកាព្រាមបំបែកបំបាក់សាមគ្គីមុនមកបំបែកអាក្មេងសាលាអាកូនសាសាលានោះមុនបើដល់ទៅរៀនវិលាល្ងាចឡើងក៏ចិត្តចេញរៀនបោយដៃសិស្សមួយចូលមកមកដល់ចិត្តគាត់មកដល់ក៏អត់មានសួរការងារធំសួរការងារបើលេងលេងសួរថាឪឯងធ្វើស្រែភ្ជួរគោមួយឬគូគោពីរសួរយ៉ាងអាកូនសាប្រាប់ថាភ្ជួរគោពីរអញ្ចឹងឲ្យទៅវិញតែចាពួកសិស្សគ្នាវាដែលនៅហ្នឹងសួរថាម៉េចលោកគ្រូនិយាយរឿងអីអាទាំងមាននិយាយទៅក៏សួរពីឪអញភ្ជួរស្រែគោមួយគោពីរអាសិស្សនៅអត់ជឿតែបើគិតអញ្ចឹងចាំមិនហៅទៅខ្សឹបតែមានរឿងអីអានឹងអត់ត្រង់ណាគឺដូចចិត្តនោះស្អែកឡើងហៅមួយទៀតបោយដៃមកមកដល់មកសួរថាងាយមិញផ្ទះឯងបានសម្លអីមកហូបអីហូបបាយសួរខ្សឹបខ្សឹបបើថាបានសម្លមកជូរកកោអញ្ចឹងឲ្យទៅវិញទៅដល់ពួកនោះសួរទៀតតែលោកគ្រូសួរឯងខ្សឹបរឿងអីទាំងសួររឿងអីតែសួររឿងងាយមិញផ្ទះអញនឹងបានសម្លអីហូបបាយអានឹងអត់ជឿទេសិស្សនឹងខ្នក់ខ្នាញ់ចិត្តនឹងគ្នាថាអានឹងចិត្តអត់ត្រង់មានរឿងអីសំខាន់ទុកតែឯងយូរយូរសិស្សសាលានឹងឆ្លោះគ្នាវាយគ្នាឈាមអត់ទេ វាយគាត់ទៅទៅជាដល់ទៅម៉ែ តើរឿងរឿងកូនកូនអាណាវាយអាណាវាយអានេះបុរាណឆេះគុំព្រាលវរៀនដល់គុំព្រាលអញ្ចឹងបើអីអវេសកាព្រាមធ្វើការអត់មានចាយប្រាក់មករៀនមកស្រឹងទេបើប្រើតែនយោបាយឆ្លាតណាស់បើដល់ពូវិជីបុត្រនោះបែកបាក់សាមគ្គីអត់ដល់ថ្ងៃក្រោយមកព្រះរាជាមានអាសន្នឲ្យទូងស្គរដល់ទូងស្គរទៀតវាជាប្រលប៉េះលប៉ពូឆ្លោះទោះគ្នាអត់ប៉ដល់អញ្ចឹងវាសកាព្រាមទៅសេព្រះរាជសារថ្វាយទៅព្រះបាទអាជាសត្រូវថាឥឡូវពួកវិជីបុត្រ ខ្ញុំអត់ធ្វើកិច្ចការបានបែកបាក់សាមគ្គីសូមឲ្យព្រះអង្គលើកទ័ពមកបើបានអានេះនោះបលើកទ័ពមកបងអាជាតិសត្រូវលើកទ័ពមកក៏ច្បាំងឈ្នះព្រោះវិជីបុត្រឈប់សាមគ្គីគ្នាហើយគេរំលោភយកបានវិជីបុត្រនៅគ្រប់គ្រងនោះគេបំបែកបំបាក់សាមគ្គីបងអានេះសុំឲ្យញោមញាតនឹងជ្រាបបងបែកសាមគ្គីខ្លាំងណាស់បានចេះយើងកុំឲ្យបែកសាមគ្គីគ្នាណាយើងតែមានសត្រូវមកញុះញង់អុចអាលឲ្យឆ្លោះគ្នាពេញតវត្តចាឈូករាំងសែងនេះឡាបានទេញោមញាតកុំអានោះយើងអត់ដឹងខ្លួនទេជាងកាលបងអញ្ចឹងនេះបានបុរាណលោកថាសាមគ្គីភេទបង្កើតជាហេតុបើកឲ្យសត្រូវចូលលុករោគរៀនអស់អិតមានផ្លូវគឺថាជ្រះតែងទៅកងគ្នាហ្នឹងគឺថាកែវាមិនបានទេឆ្លោះបែកបាក់គ្នាហ្នឹងនេះសូមឲ្យប្រយ័ត្នបងសាមគ្គីភេទហ្នឹងបើកឲ្យដៃឲ្យសត្រូវចូលលុករោគរៀនមានផ្លូវទោះធ្វើមិនដេចកោក៏កែពុំបានដោយរដ្ឋវិជីមានសាមគ្គីតាំងពីបុរាណវាសការៈមន្ត្រីឆ្លៀនពៀនប្រើលចូលបានយូរញងខ្ទេចខ្ទីយកបានប្រទេសដែលគេប្រហែលឲ្យបែកសាមគ្គីប្រើខ្សឹបងាយងាយអិតចាយរូបិយថែមទាំងមានល្បីថាជ្រះទៀតផងអេឆ្លាតណាស់ញោមញាតមើលបំបែកអាសាមគ្គីប្រទេសមួយអត់ចាយប្រាក់មួយសេនបងគាត់តែប្រើតែពាក្យញុះញង់យ៉ាងបានទៅហេតុនេះគួរខ្លាចប្រយ័ត្នកំណាចចូលលោភចូលឆ្លៀតបៀតធ្វើសាមគ្គីឲ្យខូចបងមសៀតខូចឲ្យផ្សារទៀតមិនងាយចិត្តដែរតែតែបែកបាក់សាមគ្គីមិនងាយបរុបរុំអីទេនេះបុរាណលោកប្រាប់យើងបងឥឡូវប៉ុណ្ណឹងចុះបង។